នឹងហើយជំរាបសួរក៏សួស្តីទៅកាន់អ្នកមើលទាំងអស់គ្នានឹងហើយកុំភ្លេចជួយ Subscribe នៅ Channel ផនប្អូនមួយផងនឹងហើយនេះជាសកម្មភាពខ្លីៗមុនពេលចូលឆ្នាំបងប្អូនមានកម្មវិធីធ្វើសង្ក្រាន្តនៅវត្តក្រាំងធ្នង់ភូមិខ្ញុំនៅពោធិតង់បងប្អូនចឹងនេះជាកម្មវិធីសង្ក្រាន្តលោកគាត់បានរៀបចំឲ្យមានការវាយក្អមលេងល្បែងជាប្រិយច្រើនហើយនេះក្មីអ្នកនៅក្នុងស្រុកភូមិខ្ញុំក្មេងៗនេះគេមកវាយក្អមល្អមើលគេល្អមើលដល់ហើយជមើលគេវាយបងប្អូនយូរទៅទស្សនភាពជារួមខ្ញុំអាចនិយាយបានថាថ្ងៃចូលឆ្នាំឲ្យតែរដូវចូលឆ្នាំម្ដងម្ដងគឺសប្បាយមែនតើតែសម្រាប់ខ្ញុំដូចមិនសូវបងប្អូនអើយអានេះឆ្លៀតពេលផឹកឡើងជូនម៉ាក់ទៅវត្តទេហើយខ្ញុំធ្វើការវិញយប់ចឹងបងប្អូនអត់បានសម្រាប់ទេនេះជូនម៉ាក់ទៅវត្តបានមើលបងប្អូនគាត់លេងល្បែងជាព្រៃចឹងវីដេអូមានប៉ុណ្្នឹងទេកុំភ្លេចជួយ Subscribe ក៏ដូចជាជួយ Like ផង។